ហើយអូខេសួស្តីអ្នកនរគ្នាសូមស្វាគមន៍មកកាន់ Channel KBO Pro ហ្នឹងហើយគឺថាយ៉ាងដែរខ្ញុំបានមកលេងនៅ Single Player ហ្នឹងហើយអ្នកនរគ្នាដោយសារតែសូមឲ្យខ្ញុំលេងវាតាក់ខ្លាំងពេកអ្នកនរគ្នាឥឡូវខ្ញុំធ្វើការមកផ្លាស់ប្ដូរមកលេងនៅ Single Player ហ្នឹងហើយខ្ញុំនឹងធ្វើជា Episode លេងនៅ Single Player រហូតអ្នកនរគ្នាហ្នឹងហើយហើយនេះគឺថាខ្ញុំបានទិញ Account Token គេអ្នកនរគ្នាអូខេហ្នឹងហើយហើយ Account ហ្នឹងដែរគឺថាវាមាន Amber អីចឹងមកល្មមលេងនៅ Single Player ដែរហ្នឹងហើយអ្នកនរគ្នាអូខេនេះគឺជា account ដែលខ្ញុំទិញមកពីគេអ្នកនរគ្នាអូខេហ្នឹងហើយហើយខ្ញុំនឹងធ្វើការទិញ skin នេះអ្នកនរគ្នាអូខេពាក់អញ្ញារកពីមើលអូខេកាប់អត់មកសាមកអ្នកនេះហ្នឹងហើយសាទេសាទេគេមកដែរយើងនៅការលេង skin ហ្នឹងវាសាជាងហ្នឹងហើយអ្នកនរគ្នាឥឡូវយើងធ្វើការ sponsor សិនអ្នកនរគ្នាបើសាតែគេមាន free sat ឲ្យយើងដែរអ្នកនរគ្នាហ្នឹងអញ្ចឹងមកកាន់ sponsor អីគេអ្នកនាងខ្ញុំសួរទៅពេញអ្នកនាងយើងបាញ់អត់ slot ទេអាចិនកុំកាត់ហើយអូសលវ៉ាទំទំយក sponsor កាត់ហើយអ្នកនាងឥឡូវយើងធ្វើការអញ្ចឹងយើងធ្វើការក្រាស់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 ធ្នូមួយអ្នកនាងដើម្បីទុកបាញ់អញ្ចឹងណាហើយហើយធ្នូហ្នឹងគឺថាយើងក្រាស់នៅក្នុងអាម៉ាស៊ីនអឺអ្នកនរគ្នានៅក្នុងអាម៉ាស៊ីនស្អីគេនេះចាំមើលសិនដល់រស់អ្នកនេះអានេះគឺយើងត្រូវឡើងហ្នឹងទៅទៅទៅដែរនេះជាប្រយោជន៍នេះស្ដាយរបស់ការដែរនេះនេះអូខេនេះអូខេអូខេហ្នឹងហើយតោះតែយើងក្រាស់បានដល់ព្រួយបាញ់ចូលមកអ្នកនេះហ្នឹងហើយឥឡូវយើងធ្វើការអីណាមិនសិននោះអ្នកនេះសិននោះនេះណានេះក៏ត្រូវការដែរណាពីយករយ៉ាងនេះណាអ្នកនេះអូខេអីទៀតពីត្រូវការនេះអានេះក៏ដែរអ្នកនេះទៅយកត្រូវការដែរខ្វះអត់បានទេអ្នកនេះនេះអូខ្ញុំភ្លេចថាខ្ញុំមានគេ free eye នេះទៀតអ្នកនេះនេះចូលមកមើលសិនចូលមកមើលខ្លះណាប់តែយឺយ៉ាងណាអ្នកនេះអូវាមានភ្លើងដែរនេះមានស្នាមតែស្នាមយើងមានហើយមើលយើងមានអេមបឺច្រើនអ្នកនេះយើងចំណាយអេមបឺថែមសាច់ស្មោះនេះគ្រប់ព្រួយសម្លាប់អីហ្នឹងអ្នកនេះអូខេនេះគ្រប់ព្រួយសម្លាប់នេះនេះទេនេះដៃទេយើងត្រូវការកែអញ្ចឹងនេះអ្នកនរគ្នាយើងត្រូវការដំបូងគេបំផុតយើងត្រូវការ smithy អ្នកនរគ្នាយល់ហើយហើយយើងត្រូវការ smithy អ្នកនរគ្នាទីយើងត្រូវការឯខ្លះដៃ5ហើយនេះគឺជា item ដែលគេ free ដែរអ្នកនរគ្នាយើងតែខាងនេះគឺ free ហើយនេះគឺជាសម្រាប់គេ free ហើយយើងត្រូវការធ្វើ smithy យើងអ្នកនរគ្នាហើយយើងត្រូវការដៃនេះប្រាំនេះប្រាំចាដៃ5 50ជើង30អឺយកស្បែកទៀតស្បែកយកជើង20ទេអូ
ដល់គ្នាយើងចូលលេងសង្កត់ប្រយ័ត្នយើងត្រូវតែខ្លាំងទេឲ្យស្រួលដែរណាខ្ញុំវាសង្កត់ស្រួលទេហើយខ្ញុំទៅមកបេតានីលេងហើយហើយយើងទៅគ្នាព្រោះក្រាស់ដល់ណាស់ណាកាន់បានហើយដល់គ្នាហើយបានយើងយកទៅដាក់ទៅអូយខ្ញុំខ្លាចណាស់យើងត្រូវទៅអូយអានេះOkay. Nah, foundation ini nih. Kita dah foundation beli nak bang. Kita ada tu yang ni yang seru. Belum buat air nak ni. Okay, lagi nak terima. Yang kedua. Okay. Ini tu kat dah nak mau. Tu idea.Chúng ta cả thua làm sân đi. Này. Cái trò này này có hay đặt này đấy. Chúng ta thua làm sân đúng không chứ? Chúng ta thua làm sân đúng không? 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 Chúng ta thua làm sân đúng không?វិញគាត់មកនេះទៅទៅជាមានវិញគេចាំបងយំអាយយើងត្រូវការកាប់ឲ្យនឹងទៅមានកុំណា
ខ្ញុំកាត់ថ្មអស់តែ3 4នោះគឺថាយើងបានចានហើយយើងបានហាណាពី3នោះនេះគឺថាបានហាណាពីនេះហើយយើងយកទៅមួយស្រាប់ហាត់មួយខ្ញុំនឹងធ្វើចាំមើលតែអស់ហើយកាន់វាហើយនឹងចាំមើលខ្ញុំក្រាស់បានរបស់របរនេះក្រានតិចទេខ្ញុំនឹង sponsor យើងមកណាពីនេះអាចតែយើង spawn អត់ដូចវាការរៀនវាហ្នឹងយកមានបាញ់វាសម្រាប់តែសារវាធំធំមែនតើអូខេហ្នឹងហើយដល់យើងដាក់វាទីមកយើងក្រាំងវាមកបាន40អាចតែមកយើងត្រូវការនេះតែមកទីយើងត្រូវការតែហាទេហើយដល់យើងនេះយើងខ្វះនេះទៀតហ្នឹងមានខ្ញុំទៅពីនេះអីនេះវាតែទៅទៅគេយេយេជាមួយសពមានអត់មានទេគេហើយខ្ញុំទៅមើលកន្លែងនេះសិនទូទាំងអស់មានលោអាហ្នឹងណាគេអាស្អីផ្លាស់ផ្លាស្ទិកហ្នឹងណាគេស្អីដើមទេគេស្អីស្គាល់អីធម្មតានេះគេថាវាដូចជាអត់មានទេណាគេហើយយើងធ្វើការកាត់វាបាក់ទៅបាក់មែនទេណាគេពីប្រកាសដល់រអាអាក្មៃក្មៃវាយបានពីនេះមានអ្នកនេះមាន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 អូខេអូអូបាល់បោលលោកនៅក្នុងនេះហើយឥឡូវយើងធ្វើការតែងនឹងមួយអ្នកនេះដូចតែយើងខ្លាចជាមហាសេដ្ឋីអញ្ចឹងណាអ្នកនេះហើយហើយស្រួលណាស់អ្នកនេះឥឡូវយើងធ្វើការតែងមួយនេះយ៉ាតែមកយើងស្គីមកអ្នកនេះហើយបើក្រាស់ក៏វាពិបាករកនេះវាពិបាករកអាហ្នឹងអ្នកនេះចាំមើលខ្ញុំទិញតែឥឡូវតិចទៀតខ្ញុំនឹងលេងទៅខ្ញុំនឹងដាក់រកឲ្យអ្នកទាំងអស់គ្នាមើលនេះឥឡូវខ្ញុំទិញសិនដោយសារខ្ញុំអត់ចង់ឲ្យវាវែងឆ្ងាយវីដេអូអញ្ចឹងណាអ្នកគ្នាបើសិនយើងនៅរង់ទៀតគឺថាមកវាហ្នឹងយើងរង់តែហ្នឹងទៅមិនបានផងអ្នកគ្នាឥឡូវយើងធ្វើតែយើងវាក្រុមដែរអ្នកគ្នានេះនេះយើងក្រុមធ្វើឲ្យបានមួយទៀតហើយឥឡូវយើងតាមវិញយើងត្រូវការសាំងនេះគឺខ្វះបានសាំងនេះនេះមួយទៀតនេះបាននេះនេះយើងដាក់ខោទៅសាំងមួយទៀតលុបមកហើយយើងដាក់អស់សិនទាំងឡាយនេះនេះយើងត្រូវការដាក់សិនទាំងឡាយហើយគេវាអត់មានទេហើយយើង